បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាមកមើលសំណកពោះបែបប៉ិនកដៃពុកម៉ែបងប្អូនអើយតើនេះជាសំណកពោះអីពុកម៉ែបងប្អូនទាយមើលបាទដូចជាពោះមកកាឡាល្អិតដែរមិនដឹងទៅពោះអីទេបើខ្ញុំទាយថាពោះសាងសឿហើយឥឡូវធីមពីរនាក់កំពុងតែជីកបាទយកចនិចយកជាប់យកមកជីកពុកម៉ែបងប្អូនអើយតិចជីកតាមសំណកពោះនេះបាទនៅឃើញក្បែរដបោកហ្នឹងហើយខ្ញុំគិតថាពោះអឺសាងសឿចុះពុកម៉ែបងប្អូនថាពោះអីដែរ ឥឡូវមកមើលសកម្មភាពអ៊ំជីកយកពោះបាទអ៊ំមើលអូបានពីរនេះពុកម៉ែបងប្អូននេះមើលអ៊ំប្រងទាញអាមួយក្នុងអីចាចំឆែបអីបាទក្បាលមកនោះពុកម៉ែបងប្អូនអាពោះស្នានសងនេះពោះស្នានសងពុកម៉ែបងប្អូននោះចេញកាឡាមកដល់ពោះស្នានសងប៉ុន្តែវាកាចហើយអ៊ំគាត់អត់ខ្លាចពោះដែរបាទគាត់យកឆ្កែមកតាម2 3បាទហិតក្លិនហិតអីតាមគួលថ្នោតគួលអីចឹងទៅបាទក្បែរវាស្រែនេះក៏ដឹងក្លិនថាពោះដឹងក្លិនអីឬក៏ឃើញពោះចូលរូងជីកបានបាទហើយនេះសកម្មភាពមេមេបាទអូបាទគាត់ទៅភ្ជួរស្រែទេពុកម៉ែបងប្អូនមិនមែនមានបំណងអីទៅចាប់ពោះចាប់អីទេប៉ុន្តែដល់ពេលទៅភ្ជួរស្រែទៅឃើញពោះវាច្រើនពេកតាមរូងតាមអីវាជាអឺភ័យហើយវាលូនចូលរូងចូលអីទៅជីកបានមកកណោជុំយ៉ាពុកម៉ែបងប្អូនបកែរមែនបាទ4 5ហើយគាត់អត់ខ្លាចទេពោះបាទនេះយូរអានេះណោង3 4 5អីចុះអានុខំពងអើយបាទអូយគាត់អត់ខ្លាចទេពុកម៉ែបងប្អូននេះសរសើរគាត់ហ្មងបាទហើយនេះមកមើលម៉ងបាទជាប់អីទេចេះយ៉ាមើលមើលមកទីអាមេតំបន់អូយម៉ែអើយស្មានអាសកាស្មានអាស្នាសោងឬក៏ពោះសាំងមិនចូលពោះសាំងពោះស្នាសោងលេចូលសកាចាស់អួយមើលក្បាលពុកម៉ែបងប្អូននោះកាឡាដូចថ្លាន់ចំយ៉ាអើយមេតំបន់ពុកម៉ែបងប្អូនអើយអាសកាចាស់នេះធាត់ធាត់ណាពុកម៉ែបងប្អូនហើយឥឡូវមកមើលមកអញម៉ងព្រឹកមិញដាក់នៅនឹងឥឡូវទៅណាបាត់ហើយជុំមិនចឹងមើលក្នុងអូអូអូជាប់ហើយពុកម៉ែបងប្អូនជាប់ហើយអូពូសាំងប៉ុណ្ណានេះពុកម៉ែបងប្អូនប្រហែលជា2គីឡូជាងចូលយ៉ាបាពូសាំងឡើងខ្មៅរលនេះអូពុកម៉ែបងប្អូនដូចដាក់ម៉ងកន្លែងនោះឥឡូវវាទាញចូលក្នុងព្រៃស្មានបាត់ម៉ងណាគេសាម៉ងទៅណាតាមពិតវាទាញចូលក្នុងព្រៃអូដល់កឥឡូវពូគាត់ទៀតហើយបាទបានទៀតហើយពូនេះបានពូសាំងទៀតហើយមិញហ្នឹងបានពូស្នាសងឥឡូវទាញបានពូសាំងមួយទៀតហើយពូបកែមែនបាទពូនឹងគាត់ចិញ្ចឹមឆ្កែឆ្កែរសัตว์មកពី3ឆ្កែដើរហិតក្លិនទៅបាទឥឡូវបានពូសាំងមួយទៀតអែបងប្អូនឃើញអត់នោះអាចបាញ់ពេញដៃគាត់ពូសាំងនឹងដល់កតែហ្មងណាអូជំរាបសួរពុកម៉ែបងប្អូនស្មាត់មកទៀតហើយថ្ងៃនេះបាន2ប៉ិនប៉ិនកពួនដៃចូល2គីឡូជាង2គីឡូជាងហើយពុកម៉ែបងប្អូននេះធំធំមកសិតពោះសាំងបាទសំណាញ់ម៉ងរបស់យើងមូដាច់អស់ហើយបាទអានេះនៅខែប្រាំងខែអីហ្នឹងអែបអែបមកទឹកឃើញទេពុកម៉ែបងប្អូនពោះចូលរូងចូលអីសម្បូរអាពេលដែលអឺខែទឹកឡើងទឹកអីបាទទឹកនៅរិចរិចអញ្ចឹងតាមភ្លឺប្រាំងសម្បូរពុកម៉ែបងប្អូនអើយវាមកស៊ីកដោចាប់កដោចាប់អីអញ្ចឹងទៅដល់ពេលអញ្ចឹងវាចូលរូងចូលអីទៅហើយនេះលបដាក់បានដាក់បានបាទលបដាក់បានទាំងពោះអាពោះមានពឹសអាពោះអត់ពឹសចូលទាំងអស់ឲ្យតែចូលអូខេពុកម៉ែបងប្អូនអានេះរួចទៀតហើយរួចថ្លៃហើយហើយពុកម៉ែបងប្អូនសកម្មភាពដែលទាំងអស់នេះគឺខ្ញុំមិនលើកទឹកចិត្តឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាដាក់ទេគាត់អានេះគឺជាវីដេអូកាត់តទេបាទហើយនេះមើលពុកម៉ែបងប្អូនឃើញនេះពោះសាំងប៉ុនប៉ុនកដៃជាប់ម៉ោងនេះអាម៉ោងនេះម៉ោងកន្លា4យើងដាក់ខ្ទង់ប្រហែលជា2ទឹកអីឬក៏3ទឹកអីពីដីទេហើយវាចូលឃើញទេហើយនេះពុកម៉ែបងប្អូនអូនេះពោះសាំងឲ្យចូលទៅក្នុងរូងទៀតមកប្រចាំងពិលមើលបានឃើញនោះឡងកលាញ់ឡាញ់រត់ចុះរត់ឡើងនៅក្នុងរូងបាទធំអានេះប៉ិនកពូនដៃគេយកជាប់ជីកឬក៏ដែកកង្វាយកមកខ្វាវាបានបានហើយនេះពុកម៉ែបងប្អូនអានេះសំណកពោះអីទេធំកន្លែងនេះហ្នឹងហើយតំបន់អាកន្លែងយើងប្លង់ប្លង់កន្លែងយើងប្លង់កន្លែងយើងលេងបាទអូធំមកពុកម៉ែបងប្អូនឥឡូវយកមកមកដាក់នេះចូលឃើញសំណកវាអញ្ចឹងធំទេដល់ពេលបានទូទេពុកម៉ែបងប្អូនដោយសារសំណកវាតប៉ែតឥឡូវនេះសំណាញ់មងយើងរៀបចំអែមដាក់រួចរាល់ហើយអូខេពាត់ដបោកនឹងចាំមើលរូងឡើយណានេះរូងឃើញអត់ទេតែរូងប៉ុណ្ណេះហើយដឹងតែចេញមកប៉ចូលហើយពុកម៉ែបងប្អូនវាចូលមករអឺចូលរូងដល់ពេលដល់ពេលវេលាដែលវាចេញទៅយើងដាក់សំណាញ់ពាត់ជុំវិញនឹងហើយចេញហើយអាជើងក្រោមដាក់ឲ្យជាប់ស្រួលបួលប្រយ័ត្នវាបុកប៉ើងហើយនេះពុកម៉ែបងប្អូនសកម្មភាពទាញយកពោះនៅខាងក្នុងរូងមួយទៀតហ៎អេថ្ងៃនេះមកជួបប្រទះរកអុសជួបចក្រានគេ ចូលមួយប៉ិនកដៃប្រុងឲ្យទាញច្បូតយកក្បាលអាហ្នឹងជាប់ក្បាលបាត់ហើយពុកម៉ែបងប្អូនឃើញទេហើយមកជាមួយអាគីគីអូឥឡូវជីករូងកាយរូងហោះក្បែរតបោកជាមួយឆ្កែឃើញពំចុះចុះតិចចុះអាចអេជិកជិកជិកអេតែយ៉ាចក្រៃយោអឺអេកុំកុំពុកម៉ែបងប្អូននេះឃើញមើលឲ្យច្បាស់ចាំចូលទៅចាប់អានោះវាអត់ដឹងឆ្កែវាអត់ដឹងវាស្មានតែពោះសាំងពោះឡាំសោមវាចូលទៅអាពោះវែកតើអារបស់យោអីប៊ីសចូលទៅឆ្នាំងទាំងអស់គ្នាឯងចាប់ប្រយអឺពុកម៉ែបងប្អូនអើយឃើញទេអោះឥឡូវចូលសកម្មភាពទាញពោះសាំងសឿមួយអានេះសាំងឯងក៏មិនសាំងអូចេញកតុយមកដឹងអាសាំងហ៎ពុកម៉ែបងប្អូនស្គាល់ពោះច្បាស់បានចាប់បានបើសិនជាអត់ស្គាល់ពោះច្បាស់ទេក៏មកចាប់ពុកម៉ែបងប្អូនគ្រោះថ្នាក់ណាស់អានេះក៏ខ្ញុំហាមដែរហើយវីដេអូទាំងអស់ហ្នឹងសូមអឺមេត្តាអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនហងខ្ញុំមិនអាចលើកមិនមែនថាលើកទឹកចិត្តឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាទៅធ្វើសកម្មភាពបែបនេះទេបាទជិះវៀងបានជិះវៀងទៅហើយបើពោះនេះអូសាងសឿដើរមកក្រោយផ្ទះក៏ឃើញឥឡូវមានណាវាលូនចូលក្នុងព្រៃចូលរូងបាត់ហើយមិនហ៊ានចាប់ទេអូហ៊ានចាប់ទេបើគ្នាច្រើនអានឹងហ៊ានចាប់ចំអ្នកខ្លាច់ពោះផងហ៊ានចាប់ទេមកមួយឆ្កែទៅ2 3ទៅពាត់អីបានម្នាក់ពីរនាក់អីពាត់បានឥឡូវមានណានៅនឹងសួស្តីពុកម៉ែបងប្អូនបាទចូលគីឡូធ្ងន់ទៀតហើយពុកម៉ែបងប្អូនអូនេះប៉ិនកពូនដៃអូយពុកម៉ែបងប្អូននៅក្រោមដើមឈើប្រឡងស្អាតអែមបាទរូងនៅកន្លែងនេះប៉ុណ្ណាណៃហើយឥឡូវចូលមែនពុកម៉ែបងប្អូនអូយ2គីឡូជាងណថ្ងៃមុនណអាកន្លែងនោះខ្ញុំប្រាប់ពីប្រឡងក្បែរដើមស្នាយនោះឥឡូវមកដាក់អាកន្លែងនេះអាកន្លែងនោះក៏មានដែរមកដាក់អានេះសិនឥឡូវក្បែររូងនេះពុកម៉ែបងប្អូនអូចេញមកចូលបឿកហ្មងអើយជាតិពុកម៉ែបងប្អូនប៉ុណ្ណាណៃប៉ិនកពូនដៃឃើញទេអឺអែមពុកម៉ែបងប្អូនអែមស្នេហ៍ហើយពុកម៉ែបងប្អូនឃើញពោះសាំងជាប់តកមកបន្តិចឥឡូវមើលរកវិធីសាស្ត្រឯណាចាប់បកបានតិចឈប់ធ្វើម៉េចចេះអូយប៉ិនកពូនដៃពុកម៉ែបងប្អូនអែមរូងក្បែរហ្នឹងពុកម៉ែបងប្អូនដាក់ហើយបានភ្លាមទៅហ្មងបាទអែមប្រឡងស្អាតបាទម៉ោងយើងកន្លះ4កន្លះបាទចេញស្កតកទៅអូស្កតកស្កតកអឺស្រីស្រង់ស្រីស្រង់OK រកមើលកន្លែងស្កតកវិញបាទអើយយ៉ាយ៉ានៅស្ងៀមស្ងៀមអញ្ចឹងឲ្យយកជើងជន់នោះក៏បានដែររកដៃចាប់អូមិនបាច់ទេមិនបាច់យកឈើស្កតទេហ្នឹងយកដៃហ្មងចាំតិចចាំតិចចាំតិចអូយណាក្បាលវាប៉ិនកពូនដៃពុកម៉ែបងប្អូនអូគ្រប់ទឹកហើយថ្ងៃនេះអត់មានខាត់បងអីទេបាទចូលគីឡូធ្ងន់មួយអើយ2គីឡូជឹកច្បាប់ជាប់កឯតាណារួចបាទអូយធំណាស់ពុកម៉ែបងប្អូនអូយជាតិហើយខ្ទិះហើយម៉ងនេះមិនធម្មតាទេចូលហើយ OK ឥឡូវថ្ងៃនេះទៅមើលនាំអង្គរៈទៅមើលម៉ងដាក់ពោះចាំមើលវាចូលអត់ហើយនេះឆ្កែដេញសัตว์ពុកម៉ែបងប្អូនប្រភេទឆ្កែដេញសัตว์បាទអាខ្លះអឺអណ្ដាតពំព្រីងសិតពពួកដេញសัตว์ដេញពស់ហើយបាទហើយនេះពុកម៉ែបងប្អូនឃើញពស់ហ៎អីយ៉ាយ៉ាយ៉ាចាប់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 វីចាប់គវីចាប់គវីអូចាប់កជាប់ចាប់កជាប់ចូលឃើញប៉ិនកដៃនេះអូយ៉ាចាប់ចាប់ចាប់កបានចាប់យេនេះខំយ៉ាយ៉ាចាប់ចាប់គ្រូចាប់ពស់បាទលេងស៊ីហាសកម្មមើបបានឃើញទេប៉ិនកដៃដែរពុកម៉ែបងប្អូនយ៉ាជាតិហើយថ្ងៃនេះមកលេងជាមួយនេះណាលេងជាមួយគ្រូម៉ៅបាទឥឡូវស្មាត់ជើងកំពុងតែទាញពោះទៀតហើយបាទដើរដេញកដោឥឡូវពោះចូលរូងទាញហើយពុកម៉ែបងប្អូនតឹងមែនតើប៉ុនកពូនដៃធំមែនតើពុកម៉ែបងប្អូនអូចូលគីឡូធ្ងន់មួយ2គីឡូជាងបាទមានចងិចមានចបមានអីយកទៅតាមខ្លួនឃើញពោះចាប់ពោះឃើញកដោចាប់កដោឃើញដើកចាប់អណ្ដើកអូយពុកម៉ែបងប្អូនហើយនេះប៉ុនកពូនដៃទាញប្រយុទ្ធជាមួយដីបាទដីនឹងដីរឹងទៀតសិតតែដីប្រាំងដីភ្លឺប្រាំងហើយមិនមែនខែវសាដីសាមសើមិនអាចស្រួលកាប់ស្រួលអីទេពុកម៉ែបងប្អូនដែលចូលហើយមិនស្រួលរូងហ្នឹងប្រប៉ិនពោះត្មងហើយបាក់ទាញអូធំមកពុកម៉ែបងប្អូនប៉ុនពូនដៃ2គីឡូជាងជុំយ៉ាឲ្យពុកម៉ែបងប្អូនអែមស្នេហ៍គ្រប់ទឹកហ្នឹងណាមើលស្មាត់យើងកំពុងតែទាញប្រយុទ្ធទៅជាមួយពោះអេដល់ហើយ OK ពុកម៉ែបងប្អូនឥឡូវឈប់កាប់រូងដាក់មងដងសកម្មភាពដោះមងបាទដោះពោះហើយមងនេះមងយើងកលា4 4កន្លះអីហ្នឹងបាទវាមានពណ៌ដីពណ៌អប្រផេះពណ៌អីចឹងទៅបាទហើយចូលគីឡូមួយហ្នឹងនេះអែមស្នេហ៍ហើយហេងបាទហើយយើងដោះអញ្ចឹងហើយអឺវាអត់មានជពាក់អីដូចអាសាច់មងយើងដាក់ត្រីពុកម៉ែបងប្អូនជាប់ថ្មិញហ្នឹងហើយយើងដោះហើយពលាចុះពលាឡើងបាទនេះប៉ិនពូនដែរដែរ OK ទៅលេងពងឆ្នាំងអើយ OK អូពណ៌រៀងកម្ៅដែរពុកម៉ែបងប្អូនឃើញហើយវាមានប្រកង់ពណ៌សពណ៌កម្ៅអីចឹងទៅ អានេះវារៀងកម្ៅអាមួយទៀតរៀងពណ៌សប៉ុណ្ណាពស់សាំងដូចគ្នាពុកម៉ែបងប្អូនហើយកលាមងយើងពុកម៉ែបងប្អូនគេជាប់ហើយយើងដោះហើយគាត់តែលាស់លាស់អញ្ចឹងទៅរៀបស្មើវិញអាចយកទៅដាក់បានទៀតមិនមែនដូចមងត្រីជាប់ហើយចំការចពាក់ចពិនទេណាហ្នឹងហើយចំការអាចកាត់បើយើងយកមងត្រីយកមកដាក់យើងអាចកាត់ចោលតែនេះយើងមិនបាច់កាត់ទេដោះធម្មតាលាស់លាស់យើងអាចដាក់បានវិញឥឡូវចូលទៅមើលសកម្មភាពបន្តបាទយើងដើរដេញកដោតាមភ្លឺប្រាងហើយឥឡូវឃើញពស់មួយរុនចូលរូងអូពុកម៉ែបងប្អូនដេញកដោឥឡូវពស់ចូលរូងហើយយ៉ាទាញដីមកទាញដីមកបាទអូឃើញពុកម៉ែបងប្អូនវាលូនចូលរូងបាទឥឡូវប្រុងឲ្យយើងខ្វេះដីចេញប្រយ័ត្នប្រយែងមកបន្តិចបាទណាក្បាលវាអូមើលស្រួលបួលអានឹងពស់អីគេពស់សាំងឲ្យតែដឹងពស់សាំងឬក៏ពស់សំសងហើយប្រកាសឲ្យទាញចាប់ទាញបាទអត់ខ្លាចទេគ្រូចាប់ពស់ជាមួយនឹងស្មាត់ចាប់ពស់យើងបាទធំមែនតើពុកម៉ែបងប្អូនចូលប៉ិនកដៃហើយអែមស្នែងអានេះហេងបាទចេញមកអត់អត់ប្រយោជន៍ទេបាទដឹងតែមានប្រយោជន៍ឲ្យតែបានពោះមួយទៅផ្ទះអីយឺមករថងដាក់ពោះប៉ិនកដៃប៉ិនកពូនដៃដែរអែមស្នែពុកម៉ែបងប្អូនមានទាំងជនិចមានអីចឹងបាទមានពីវិនៈអីទៅជាមួយគ្នាអូខេឥឡូវមងជាប់ទៀតហើយពុកម៉ែបងប្អូនឃើញទេប្រុងតមូមងហ្នឹងហើយមងអាសាចូលទៅមើលតិចពុកម៉ែបងប្អូនបើសិនដាក់ពេលព្រឹកយើងអាចទៅមើលពេលល្ងាចបើដាក់ពេលល្ងាចយើងអាចទៅមើលពេលព្រឹកអីបានព្រោះអីដាក់ទៅវាវាមានថ្ងៃហេងមានថ្ងៃសយហើយពស់នេះពុកដែរពុកម៉ែបងប្អូននេះដេញកដោឥឡូវចូលរូងទៀតហើយពស់ឃើញពស់ចូលរូងជាងការទេឃើញសំណក់ពស់នៅក្នុងរូងយើងអាចកាប់រូងហ្នឹងទាញចាប់បានពស់បានបាទហើយយើងមើលវាមានពស់សាងពស់ឡាំសងប៉ុន្តែភាគច្រើននៅខាងតំបន់ទលេខាងតំបន់ព្រៃអីដែលមានស្រែប្រាំងស្រែអីហ្នឹងភាគច្រើនសិតតែពស់ឡាំសងហើយពស់សងសឿអីហ្នឹងអូខេពុកម៉ែបងប្អូនបានណាស្មាត់យើងទាញមកឲ្យយើ selfie មួយប៉ិនកពូនដែរដែរអឺហើយនេះពុកម៉ែបងប្អូនចូលតួសំដែងមួយចូលតួសំដែងមួយតួសំដែងយើងហៅពស់ឡាប់សងខាងអ្នកនរគ្នាហៅអីដែរពស់ហ្នឹងពស់ថ្នាំងសងពស់អីចឹងទៅខាងខ្ញុំហៅពស់ឡាំសងចូលតួសំដែងមួយអានេះពេលជាប់មងចឹងវា slow ទេពុកម៉ែបងប្អូនប៉ុន្តែជួបវានៅតាមភ្លឺស្រែឬក៏វាស្រែម្នាក់ឯងអីវាដេញហើយអាពស់នេះបកកែសំដែងមែនមកឥឡូវជាប់ហើយជាប់ជុងហើយជាប់មងមួយប្រុងលមួលនៅនឹងមងនឹងឥឡូវទៅមើលសកម្មភាពបន្តបាទយើងដាក់លបម្ដងដាក់លុបម្ដងពុកម៉ែបងប្អូនដាក់ដាក់គប់ម្ដងបាទអាហ្នឹងគេហៅថាគប់ចុះបាទឬក៏លបហ្នឹងហើយលបពោះចាំមើលមើលមើលវាចូលអត់អីយ៉ាចូលពុកម៉ែបងប្អូនលើកមកដឹងធ្ងន់ដឹងចូលទេតែមិនដឹងពួកអីចាំមើលសិនអត់ទាំងអស់គ្នាអាពោះហ្នឹងយើងដាក់កដោអាពោះសងសឺវាចូលចិត្តស៊ីកដោពុកម៉ែបងប្អូនហើយកដោវាមានអឺយើងយើងយើងយកអានៅខាងក្នុងវាមានអាចពេលដែលយើងដាក់កដោទៅបើសិនជាពោះនឹងចូលស៊ីបានអានឹងយើងលែងមានចំណីដាក់កដោនឹងដាក់បន្តទៀតតែយើងយកអាប្រុសដែលខាងក្នុងនឹងអាចដាក់កដោពេលពោះចូលទៅហើយវាអត់អាចស៊ីបានយើងអាចដាក់កដោបានទៀតឥឡូវចូលមេអូងមួយពុកម៉ែបងប្អូនអូយធំហ่ะប៉ិនកពូនដៃពុកម៉ែបងប្អូនអែមស្នេហ៍រកខំអីគេនៅក្នុងហ្នឹងបាទអូចូលមេបឹងមួយពុកម៉ែបងប្អូនអូយធំហ่ะប៉ិនកពូនដៃគ្រប់ទឹកហើយណែឃើញអត់ពុក